សួស្តីបងប្អូននេះគឺជាវត្តមួយកន្លែងនៅក្រុងតាខ្មៅដែលប្រៀបជាច្រើនមានទាំងពណ៌សមានទាំងពណ៌ប្រផេះពណ៌ខ្មៅដែលលោកអ្នកអាចទិញចំណីដូចជាសណ្ដែកយកមកឲ្យសត្វព្រាបស៊ីណាគឺសត្វជាតំណាងឲ្យសន្តិភាពនិងសេរីភាពដ៏បរិបូរណ៍ហើយឥឡូវមានបរិមាណសត្វព្រាបជាច្រើននៅក្នុងទីវត្តអារាមនេះដែលលោកបានរៀបចំទុកដាក់និងជូនអតុបតែងយ៉ាងជាទីមនោរម្យនិងបរិយាកាសស្រទុំត្រជាក់គួរឲ្យចង់កយគុណណាអញ្ចឹងល្ងាចថ្ងៃនេះគឺមានមនុស្សផងទាំងពួងមកថតលេងកម្សាន្តព្រមទាំងនាំកូនចៅមកមើលទស្សនាសត្វព្រាបហោះហើរជាទីកយគុណគួរឲ្យចង់មកលេងមែនទែនហើយចំពោះខ្ញុំទស្សនៈខ្ញុំក៏នឹកឃើញកាលនៅក្មេងយើងទៅវត្តយើងតែងធ្វើបុណ្យធ្វើទាននិងគោរពចាស់ទុំជូនលុយជូនកាក់ឲ្យចាស់ទុំក៏យើងមើលទិដ្ឋភាពនៅក្នុងវត្តគួរជាទីកយគុណនិងប្រកបទៅដោយភាពមនោរម្យសុខសាន្តហើយវីដេអូមានតែប៉ុណ្ណឹងសូមអរគុណ។